អញ្ចឹងដឹកគេយកប៉ានេះគេកាត់មកហើយគេដឹកនេះឆប់ហ្នឹងហើយបាទបើគេចិត្តទុនជាងហ្នឹងអីចាអានេះទុននេះតុនអានេះទុនជាងទុនជាងអានោះអំគេត្រាំទៅតុនយើងមិនស្អាមខ្លាំងបើយើងយកទុំក៏តែកាស់ទេហ្នឹងល្មួតអាបួយមួយទីទៀតនេះអញដសិនណានៅខាងណាវិញមកនៅកពតញ៉ាំញ៉ាំជាងខាងណាវិញនៅកពតអូទុកមីទុកមីអត់ទេតកែញ៉ាំអត់ទេបងកាទុកមីមានអត់មានអត់មានតរេទេទុកមីមានតាអាទីងអើយអឺដល់បែរដល់ហូបទៅត្រឹមឡើងណាហូបទៅតរេចាជិះសុខពុកម៉ែបងប្អូនឥឡូវដឹងណាណាអត់នេះមើលតបេកក្រោនក៏ដឹងដែរចានៅទឹកឈូសខេតកំពតកំ plex រដូវតរេនឯងកំ plex មកលេងខេតកំពតហើយឈៀងចូលមកទិញតរេទាំងអស់គ្នាចាហើយសំខាន់តរេនៅផ្ទះផ្ទះតរេតាលេងកំពតនេះពុកម៉ែបងប្អូនចាតរេធំមានជាគីមីទេណាពុកម៉ែបងប្អូនចាពុកម៉ែបងប្អូនគឺសុខភាពមែនតើពុកម៉ែបងប្អូនណាចាដល់ឥឡូវយើងទៅមើលខាងក្នុងទាំងអស់គ្នាថាតរេក៏ប៉ុណ្ណាឆ្នាំដឹងអរនេះអាតុងបែបបានអាម្ដងមកទិញ5ចង់ដកទៅផ្លែអ្ហ៎បងៗតែគេបងៗៗត្រែតើដល់កោឯងមើលពងអត់ស្អាតផងត្រែត្រូវទៀតចប់ហើយមកដើមបើសិនជាផ្លែវាទឹកភ្លៀងល្អបានណាទៅមកដើមហ្នឹងបើសិនជាទឹកភ្លៀងល្អអីចឹងណាអូមកដើមគុំបានច្រើនណាស់បាន100ជាងត្រង់តែនេះបេះបេះមិនស្អាតហ្នឹងហើយក៏មានតែប៉ុណ្្នឹងទេមានស្អាតណាស់ចាក់ហើយអូបានធំហើយត្រេនអីគេនិយមជាងគេនៅកពតជាងបានធំបើអើខាបើអើខាត្រេនកពតជាងហ្មងខ្ញុំចេះញ៉ាំឯអត់ស្គាល់ហើយអើខានោះវាសាច់ល្មួតអាបានធំនេះវាសាច់ទឹកដោះគោតាំងមែនឡើងលេងអេសូវពុនខំនេះបងអាចកាត់កាត់បានពុនខំណាកាត់បានអត់ទុញកាត់បានអស់យើងត្រេនមិនអាចកាត់បានអស់មកបីជាតិឡើងមួយសាច់កាត់ណាតោះវាជប់ដាល់បន្តិចខ្ញុំធួនណាអីហ៎អត់អីមកអីអត់អីឲ្យបងគាត់ជួយទប់ពីពីក្រោយនេះមកអីអាទីងអើយអឺដើម្បីថតរូបតាមមួយទៀតអាកូនដាក់ខាងដាក់ខាងបងចង់ម៉េចមកអញ្ចឹងអ្នកចកាទេបងគេដងគេដងអត់អីគេដងណាបាទគូទៅវាលើសូមកហ្នឹងតុំហ្នឹងយើងលើសូយើងយើងហៀឡុងយើងគេណាយើងលើសូតុំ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 ហើយចង់និយាយថាតរេនភាគច្រើនអត់មានធ្លាក់ថ្លៃទេភាគច្រើនបានតម្លៃប៉ុណ្ណឹងឡើយអត់ទេធ្លាក់តែតែបងអត់ធ្លាក់ដែរពេលដែលច្រើនអានេះយើងទំតបងបងយើងថ្លៃវាទំតបងយើងថ្លៃអញ្ចឹងរៀងថ្លៃហ្នឹងបាន30000ជាងអើថា30000អត់ទេនេះមួយថងអត់នេះមួយថងអាហ្នឹង1គីឡូម៉ែត្រ30000បងអាមិញក៏30000នេះក៏30000នេះមួយថងដូចគ្នាអានេះក៏មួយថងនេះក៏មួយថងដែរអូ30000 1គីឡូ30000ប៉ុន្តែដល់ពេលធ្លាក់ថ្លៃពេលច្រើនដូចស្វាយស្វាយ1គីឡូ100អត់មានអ្នកទិញទេណាបាទតបងអត់សំភ្លុកមួយមកបាទហើយនេះហើយនេះបាត់ផងសាច់ទៅដោះគោសាច់វាដោះគោបងអូសាច់ទៅដោះគោខ្ញុំអត់ពណ៌ដូចទៅដោះគោណាបាទដាក់ផ្នែកទេត្រេនមួយម៉ែបុគ្គលិកដឹងហាត់ហាមួយដុំនេះខ្ញុំមិនអត់ទាន់ហាត់នេះបងអីគេបុគ្គលិកអីគេហាត់ចង់ដិតត្រេនបាទអាហ្នឹងគេយកអាឆៅអាអាចាស់បងគេយកអាចាស់បាទគេចាំដិតគេយកប៉ានេះគេកាត់មកហើយគេដិតប៉ុណ្ណឹងនេះឆប់ហ្នឹងហើយបាទបើមិនជឿចិត្តទុនជាងហ្នឹងអូឡើងអាហ្នឹងចោយក៏មិនបានវាទុំហ៎អាហ្នឹងទុំហើយក៏សាច់វាអញ្ចឹងដើមបងគេហៅទុំដើមអូបើយើងកាត់សាច់ស្ងួតជាងហ្នឹងទុំតែសម្លក៏វាមកក្លិនវាមកដែរដល់តែទុំដើមវាមានជាតិវ៉ាក្លិនឡើងខ្វាន់តែហិតជះមកល្វីងហ្មង
្លិនគាត់ជាងទុំដើមទុំដើមបងប្អូនបងប្អូនបើខ1គីឡូតែ 25,000 ហើយសំខាន់ក្រែងគាត់អាចដាក់ជីគីមីឬមួយក៏ជីអីហ្នឹងណាចាដាក់ស្រូវអាចបជាវហើយមកទិញហើយធូរទៀតញ៉ាំទៅចាហើយឆ្នាំក្រោយគាត់នឹងដាក់ដាំតរេនហៅម៉ែខម៉ែខឥឡូវដាក់អូវខ្ញុំគាត់ដាក់ម៉ែអាមត់ជាងនេះលុយស្កថ្នោតឬស្កសតែនោះទុកបានយូរជាងបាទនេះមែនអានោះធ្វើលើតុអានេះតុននេះក៏តុនអានេះតុនជាងហ่าតុនជាងអានោះអត់តោះតោះតោះយើងនាំគ្នាធ្លក់ទាំងអស់គ្នាណាបងប្អូនបងប្អូនហើយអ្នកចាំចការពេលច្រើនឃើញតរេនឆ្អែតនៅអត់យើងមកខាតរេនអត់ធ្វើហុំយ៉ាងច្រើនញ៉ាំដូចបងតាម៉ានេះមកប៉ុននេះមានហើយអត់ឃ្លានឃើញរាល់ថ្ងៃអត់បងទោះបីខុសដែរក៏អត់ធ្វើចង់អត់ធ្វើចង់ហូរដែរយើងទៅស្គាល់បាទផ្កាមានឯហូបឯបងបាទផ្កាមានឯហូបតែដាក់តែមកដាក់តែមកខ្លាយចឹងហើយហើយនៅស្រុកនៅស្រុកមានឯហូបឯប្រព្រឹមឡើងហូបឯតារេនឲ្យលយហ្មងប្រព្រឹមឡើងមានឯហូបឯហូបតែតារេនឯលយណានេះនេះសួរមកខ្ញុំសើមអញអស់មួយទៅពីរទៅទុំនេះចាំមកនេះដល់ព្រមទៀតអត់ណាស់ហ្នឹងណាបងប្អូនយើងញ៉ាំទាំងអស់គ្នាណាចាអានេះយើងចូលជាមួយអញតិចប៉ុន្តែមើលទៅមិនល្មមអត់ចូលឯងមិនល្មមអាំអត់ទេនេះឆ្ងាញ់ចាំមាញ់ដាច់ត្រូវមកវាទុនអានេះវាផ្អែមបាទបាទវាកាមាញ់វាឈាបឆាប់ឆាប់បាទហ្នឹងតាទុំយកមិនផ្អែមខ្លាំងសំឡេងទូរស័ព្ទមួយមកគីឡូអ្នកណាគេត្រូវការបាទមកសំឡេងទូរស័ព្ទអ្នកលក់អូខេ055 56 88ចាំយ៉ាងល្អឲ្យគេខ្លះជាការខ្ញុំល្អតែទី1យើងប្រើតែលក្ខណៈជីធម្មជាតិសម្ប័យតែថ្នាំសម្រាប់សត្វអត់ក៏ខ្ញុំប្រើពួកថ្នាំគីមីដែរអូសម្រាប់សត្វអត់ហ្នឹងក៏អត់ប្រើគីមីដែរបាទវាយ៉ាងໃດកាត់បន្ថយការប្រើអាសាធាតុគីមីហ្នឹងណាបាទដូចងាយមានទេបាទហើយយើងប្រើតែអាចជាវដោតលើសំខាន់លើសាច់គុណភាពហ្នឹងគឺលើអាចជាវហ្មងហ្នឹងអ្នកលក់ត្រេនណាត្រូវការទិញត្រេនទេត្រូវការទិញត្រេនទេមួយហ្មងចាស់20,000 20,000ដូចខ្មែរអត់ទេអេគ្នាលក់ discount 200លុយខ្មែរអាហ្នឹងលក់បានតែមាត់ខ្ញុំឯណាទីមកចកាគេលក់ឯណានិយាយលេងឯ1គីឡូ30,000ចាតែណាត្រូវទិញមកចកាបេះខ្លួនឯងទៅសុវ័យអាចមកចកាលេងបានហើយមកផ្លែណែឆ្នាំហ្នឹងអត់សូវមានផ្លែទេណាបងប្អូនបងប្អូនចាំឲ្យញ៉ាំមកហើយទៅអស់ត្រេនត្រេនដែលអត់មានជាតិគីមីហើយដាក់សិតតែអាចបជីវហើយមកសើខែបាត់ដំបងទៀតមកពីរោងភ្នំបជីវទៀតតោះ ត្រេនត្រេនស៊ីបែប៉ារីញ៉ាំប្រចាំថ្ងៃដើម្បីសុខភាពរឹងមាំពុកម៉ែបងប្អូនឲ្យគាត់មានបញ្ហាកាពះពោះវៀនរ៉ាំរ៉ៃយូរឆ្នាំរលាកកាពះរលាកកវៀនញ៉ាំអីក៏អត់បានញ៉ាំគ្រឿងម្ទេសគ្រឿងម្ជូរគ្រឿងផ្អាប់គ្រឿងស្វឹងញ៉ាំបន្លែឆៃញ៉ាំអីក៏អត់បានញ៉ាំមួយស៊ីបែប៉ារីហេតនីហ្មងតែមួយខែពុកម៉ែបងប្អូនមានអារម្មណ៍ថាញ៉ាំអីក៏បានតិចម្ដងតិចម្ដងហើយធ្វើឲ្យកាពះពោះវៀនពុកម៉ែបងប្អូនប្រសើរជាងមុនណាអត់មានភើអាស៊ីតឡើងវេប្រាក់ចង់ក្អួតចង់ច្អល់ចង់អីហើយក៏ហកកាហាយក្នុងពោះតែគឺអត់មានកាពះពោះវៀនគឺដឹកបេះតែម្ដងក៏ខ្ជិលជាប្រចាំខ្សោយអស់កម្លាំងធ្វើមកភីងធំ stress ប្រវាក់ចិត្តកេងអត់លក់ឬដុំបាក់នោមយ៉ាក់ទឹកនោមផ្អែមដុំទីគេខ្លាញ់ទីតប់ញ៉ាំបន្លែញ៉ាំវីតាមីនអត់គ្រប់គ្រាន់ដូចខ្ញុំអញ្ចឹងខ្ញុំអ្នកញ៉ាំតែសាច់ខ្ញុំអត់សូវញ៉ាំបន្លែអញ្ចឹងខ្ញុំស៊ីកាហ្វេវាជួយប្រភពបន្លែហើយនឹងវីតាមីនផ្សេងៗនៅក្នុងរាងកាយព្រោះយើងមានកម្លាំងពេញមួយថ្ងៃផលិតផលស៊ីកាហ្វេនេះគឺស្តង់ការប្រទេសបារាំងមួយថ្ងៃញ៉ាំ4គ្រាប់ថ្ងៃ2មុនបាយបច្ចៈណាអត់មានកង់ជាមួយឆ្នាំ8ទេនេះឆ្នាំ8ខ្ញុំតិចខ្ញុំផ្សារជូនមើលណា
ដោយសារជារៀងរាល់ថ្ងៃពុកម៉ែបងប្អូនកុំបារម្ភប៉ះពាល់សុខភាពបើសិនជាប៉ះពាល់សុខភាពខាងបារាំងក៏គេរាយលក់ខាងថៃខាងខ្មែរក៏គេរាយលក់ដែរប្រើដល់ទំនុកចិត្តប្រើដល់ភាពជឿជាក់ក្រុមហ៊ុនស៊ីបែបប៉ារីសយើងមានលក់នៅក្នុងហ្វាមម៉ាស៊ីនដូចគ្នាណាពុកម៉ែបងប្អូនចា៎សារជូនមើលនៃឆ្នាំ8អត់មានកង់មួយឆ្នាំ8ទេណាពុកម៉ែបងប្អូនសុខបច្ចៈអញ្ចឹងវិសាជូនមើលឆ្នាំចាឆ្នាំដែលខ្ចូលជាមួយស្រ័យអត់មានប៉ះពាល់កង់ជាមួយគ្នាទេចាអាហារអំផលគឺជំនួយខ្លះដើម្បីឲ្យវាជំរុញឲ្យសុខភាពយើងរឹងមាំជាងមុនទៀតចា